มันก็จะมาพูดเช้าน้องไอ้บ้านบอกว่าพูดไปได้ชอบกินตัวเปียจังเตียนให้แปะซื้ออีกเกตต้องการยังไงพี่ซื้อไปได้ชอบกินจังเจ้าต้องชอบตัวสไนมาอ่ะดัมเปอร์โปรปอซอบดัมเปอร์โปรปอซอตอนนี้จีพีจมรถนักหน้าบิ่งจีพีเธอการปีไอบงมาดอตัวก็ให้ชิมมาไปตั้งบงเจ้าจมรถนั่งแต่เจ้าชอไหนอ่ะเนี่ยวิประมาณโตบ่ปีนี้มาโตมวยต่อมาวิชาให้วิตาบ้านมีมันเนี่ยเตี้ยมาโตวายนาวิทาจำวิช่วยเจ้าอ่ะวิเลือกคนแต่เจ้านี่วิทาจำวิช่วยเอาแต่วิธีตัวเลือกนะบงใครจะคณีวิมเตอអាណិតណាស់យុវតីពីរនាក់ចេញពីធ្វើការទៀបភ្លឺត្រូវចោលឆក់ iPhone 17 Pro Max ដួលបែកបុកម៉ត់ភ្នំពេញករណីចោលឆក់មួយបានកើតឡើងបង្កឲ្យមានការភ្ញាក់ផ្អើលនិងក្តីអាណិតអាសូរយ៉ាងខ្លាំងខណៈយុវតីពីរនាក់ទើបចេញពីធ្វើការថែមម៉ោងនៅម៉ោង 5 ទៀបភ្លឺត្រូវជន់សង្ស័យឆក់ទូរស័ព្ទដៃរហូតដួលម៉ូតូរងរបួសផ្ទៃមុខហេតុការណ៍នេះកើតឡើងនៅចំណុចចិត្តទំនប់70សង្កាត់បឹងកក់មួយខណ្ឌទួលគោកយុវតីរងគ្រោះបានឲ្យដឹងថាខ្លួនបានជិះម៉ូតូ Scoopy ត្រឡប់ទៅផ្ទះស្រាប់តែមានជនសង្ស័យ2នាក់ជិះម៉ូតូ Magnet មកឆក់ទូរស័ព្ទដៃ iPhone 17 Pro Max ពីដៃបណ្ដាលឲ្យដួលបោកនឹងថ្នល់រងរបួសផ្ទៃមុខអ្វីដែលគួរឲ្យសង្ស័យគឺមានអ្នកជិះម៉ូតូដឹកជញ្ជូន Wow Now ម្នាក់ធ្វើជាស្រ័យថាចាំជួយនិងជិះដិនតាមតែទីបំផុតបាត់ខ្លួនឈឹងដែលសង្ស័យថាជាបាក់ពួកជនរងគ្រោះបានពោលទាំងកំហឹងថាបើចង់បានលុយគួររកការងារធ្វើកុំមកដើរឆក់ជាបែបនេះប្រយ័ត្នធ្លាក់នរកក្រោយកាត់ហេតុសមត្ថកិច្ចបាននាំជនរងគ្រោះទៅដាក់ពាក្យបណ្ដឹងដើម្បីស្រាវជ្រាវតាមចាប់ខ្លួនជនសង្ស័យនោះ